តគ្រប់នឹងជំរាបសួរសម្រាប់ត្រង់អាដាមលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីចាសស្វាគមន៍អស់លោកអ្នកមកកាន់កម្មវិធី The Power of Feng Shui ខ្ញុំក៏ដូចជាស្ថានីយទូរទស្សន៍ថោន Full HD TV គឺមានកិត្តិយសចាគឺបានគោរពអញ្ជើញគ្រូជំនាញហុងស៊ុយអន្តរជាតិដែលនឹងមកធ្វើការបកស្រាយចាប្រធានបទទី1ដែលពាក់ព័ន្ធជាមួយនឹង Power of Big ចាឲ្យចង់ដឹងថា Power of Big មានន័យថាយ៉ាងម៉េចចាពាក់ព័ន្ធជាមួយនឹងផ្នែកធំកាន់តែធំគឺកាន់តែមានសារៈសំខាន់ You can see it's a big one យើងអាចមើលឃើញថាទឹកនេះវាធំ but it is a big place ដោយសារតែកន្លែងយើងធំដែរយើងត្រូវដាក់អាធំដូចគ្នា If you want to achieve big things in your life, you want something big like big money, very good health, you need to use something big. If you use only small things, you will get only small results. Master Han គាត់បានលើកឡើងហើយថាបើយើងនិយាយទៅលើហុងស៊ុយគឺសំដៅទៅលើអ្វីដែលធំអញ្ចឹងអ្វីកាលណាបើយើងរៀបអ្វីដែលកាន់តែធំកាន់តែមានសារៈសំខាន់ហើយកាន់តែមានឥទ្ធិពលក្នុងភាសាចិនដែលគេនិយមហៅថា Feng Shui ចាតើនៅក្នុងន័យហ្នឹងមានន័យថាយ៉ាងម៉េចដែរ Master ចា In Chinese Feng Shui means wind and water because the wind and the water relate to the quality of life ទីក្រុងភ្នំពេញរបស់យើងក៏មានទន្លេមានទឹកដែរដែលជាផ្នែកមួយដែលសំខាន់នៅក្នុងហុងស៊ុយគឺយើងមានទន្លេសាបនិងទន្លេមេគង្គចា Clear water good water is good money Dirty water, bad money. ឧបត្ថម្ភដោយវូជីតៅអភិវឌ្ឍគ្រប់នឹងជម្រាបសួរសម្រាប់ត្រង់អាដាមលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីស្វាគមន៍អស់លោកអ្នកមកកាន់កម្មវិធី The Power of Feng Shuiចាទស្សនិកជនពិតជាប្លែកអារម្មណ៍ចាដោយសារតែថ្ងៃនេះផងដែរយើងខ្ញុំក៏ដូចជាស្ថានីយទូរទស្សន៍ថោន Full HD TV គឺមានកិត្តិយសចាគឺបានគោរពអញ្ជើញគ្រូជំនាញហុងស៊ុយអន្តរជាតិដែលនឹងមកធ្វើការបកស្រាយចាពាក់ព័ន្ធជាមួយនឹង Feng Shui ថាមានលក្ខណៈបកដាចាហើយថ្ងៃនេះផងដែរគឺមានវត្តមាននេះខ្ញុំសុធារាចារួមជាមួយនឹងលោកពិសិដ្ឋដែលជាអ្នកសម្របសម្រួលចាចាអរគុណទស្សនិកជនថាយើងជួបជាមួយនឹង Master Han រៀងរាល់សប្តាហ៍ចាហើយ Master Han នឹងចូលខ្លួនមកបកស្រាយពាក់ព័ន្ធជាមួយនឹង Feng Shui ថាហេតុអ្វីបានគេមានការបង្កើតឡើងនៅ Feng Shui នេះចាជំរាបសួរ Master Han ចាជំរាបសួរ Good evening I am extremely pleased to be here tonight for the new TV program The Power of Feng Shui The purpose of this program is to give a clear, good and comprehensive information about Feng Shui to everybody. បាទទូរទស្សនិកជនជាទីគោរព Master Han គាត់បានលើកឡើងថាថ្ងៃនេះគាត់មានសេចក្តីសោមនស្សរីករាយមែនទែនដែលគាត់បានចូលខ្លួននៅក្នុងកម្មវិធី The Power of Feng Shui ហើយគោលបំណងដែលគាត់ចូលនៅក្នុងកម្មវិធីនេះក្នុងការចែកជូននូវព័ត៌មានចំណេះដឹងផ្នែក Feng Shui ដែលមានលក្ខណៈច្បាស់លាស់ងាយស្រួលនិងទូលំទូលាយទៅកាន់ទូរទស្សនិកជនIt is very important indeed that everybody who is interested in Feng Shui has the correct information. តែប៉ុន្តែវាគឺជារឿងមួយដែលមានសារៈសំខាន់មែនទែនសម្រាប់អ្នកដែលមានចាប់អារម្មណ៍ចំណាប់អារម្មណ៍តាក់ទងជាមួយនឹងហុងស៊ុយដែលទទួលបានព័ត៌មានតាក់ទងជាមួយនឹងហុងស៊ុយដែលពិតប្រាកដជាក់លាក់ There is a lot of confusion about Feng Shui and my purpose is to provide a clear but also simple information តែប៉ុន្តែបើតាម Master Han គាត់លើកឡើងគាត់មើលឃើញថាមានព័ត៌មានខ្លះហ្នឹងគឺមានលក្ខណៈភ័ន្តច្រឡំច្រើនមែនទែនអញ្ចឹងគោលបំណងរបស់ Master Han ដែលគាត់មកទីថ្ងៃនេះគឺចែកជូននូវព័ត៌មានដែលមានលក្ខណៈងាយស្រួលប៉ុន្តែច្បាស់លាស់ជូនទៅដល់ទូរទស្សនិកជន Yes I want that everybody can use Feng Shui so that's why I want to give the simple and clear information not a complicated one of course តែប៉ុន្តែ Master Han គាត់ជឿជាក់ថាអ្នកទាំងអស់គ្នាសុទ្ធតែអាចប្រើប្រាស់ហុងស៊ុយបានប៉ុន្តែគាត់ចង់ធ្វើឲ្យមានភាពប្រកបថាទូរទស្សនិកជនប្រើប្រាស់ហុងស៊ុយមួយដែលមានភាពច្បាស់លាស់ត្រឹមត្រូវប៉ុន្តែមិនមានភាពស្មុគស្មាញតាមរយៈការបកស្រាយរបស់ Master Han
ចាទស្សនិកជននៅក្នុងវគ្គនេះដែរយើងនឹងបានជ្រាបជាមួយនឹងប្រធានបទទី1ដែលពាក់ព័ន្ធជាមួយនឹង Power of Big ចាឲ្យចង់ដឹងថា Power of Big មានន័យថាយ៉ាងម៉េចចាពាក់ព័ន្ធជាមួយនឹងផ្នែកធំកាន់តែធំគឺកាន់តែមានសារៈសំខាន់ចាចង់សួរទៅ Master Han ចាកាន់តែធំគឺកាន់តែមានសារៈសំខាន់តើមូលអត្ថន័យនេះគឺមានអត្ថន័យយ៉ាងណាដែរចា Absolutely, the big is important. In Feng Shui, what is big is more important. Big things are more powerful than small things. That is why we say that more than 70% of the Feng Shui comes from outside. ទូរទស្សនិកជនតែប៉ុន្តែបើយើងនិយាយតាក់ទងជាមួយនឹងអ្វីដែលធំប្រកាសណាស់អ្វីក៏ដោយឲ្យតែធំកាន់តែមានឥទ្ធិពលអញ្ចឹងផ្នែកមួយឬក៏អ្វីមួយដែលធំហ្នឹងវាមានឥទ្ធិពលជាងអ្វីដែលតូចជាងហ្នឹងចានេះហើយគឺជាមូលហេតុមួយដែលនៅក្នុងយើងនិយាយក្នុងការរៀបចំហុងស៊ុយណាគឺសម្ដៅទៅលើ 70% ឯណោះគឺសម្ដៅទៅលើផ្នែកខាងក្រៅដែលគេសម្ដៅទៅលើផ្នែកដែលធំហ្នឹងអូអញ្ចឹងចាអញ្ចឹងមានន័យថាសុំសួរលោកពិសិដ្ឋត្រឡប់មកវិញទៀតកាន់តែធំ 70% អញ្ចឹងពាក់ព័ន្ធជាមួយនឹងយើងនិយាយថានៅក្នុងផ្នែកហុងស៊ុយរបស់យើងណាកាន់តែធំកាន់តែមានឥទ្ធិពលអូចា More than 70% of all the Feng Shui influences, the forces, and of course all the methods are related to external environment, the landscape. ប្រកាសណាស់បើយើងនិយាយតាក់ទងជាមួយនឹងការរៀបចំហុងស៊ុយគឺរហូតដល់ 70% នៃការរៀបចំហុងស៊ុយហ្នឹងគឺបានមកពីកម្លាំងខាងក្រៅការរៀបចំផ្នែកខាងក្រៅធម្មពលដែលមកពីផ្នែកខាងក្រៅហ្នឹងដែលវាជាឥទ្ធិពលដល់ការរៀបចំហុងស៊ុយដល់ផ្នែកខាងក្នុងដូចគ្នាតែសារតែផ្នែកខាងក្រៅគឺជាផ្នែកមួយដែលហៅថាផ្នែកធំហ្នឹងឯងចា We start by the mountains and we start by the water, the natural one, because they are very big and very old indeed. នៅក្នុងហុងស៊ុយបើយើងនិយាយពីការរៀបចំគឺសម្ដៅទៅលើការរៀបចំពីសាបច្ចេកទេសគឺមាន2ទី1គឺការរៀបចំផ្នែកខាងភ្នំហើយមួយទៀតគឺជាការរៀបចំផ្នែកខាងទឹកអញ្ចឹងយើងចាប់ដើមពីខាងផ្នែកភ្នំហើយនៅផ្នែកទឹកដែលពីខាងក្រៅទៅមុនទើបយើងចាប់ដើមរៀបចំផ្នែកខាងក្នុង Mountain and water have been created by the forces of the planet Earth. So that's why they have a strong influence on every human life. ទូរទស្សនិកជនតាពិតទៅបើយើងនិយាយអំពីភ្នំហើយនឹងទឹកគឺត្រូវបានបង្កើតឡើងដោយធម្មជាតិអញ្ចឹងហើយវត្ថុដែលបង្កើតឡើងដោយធម្មជាតិនេះកញ្ញាធីរ៉ាគឺវាជាឥទ្ធិពលទៅដល់លក្ខខណ្ឌនៃការរស់នៅរបស់មនុស្សយើងអញ្ចឹងចា And you have to know that the mountain represents the yin part and the water represents the yang part. The mountain is good for health and family life, whereas the water is good for money and success. ទូរទស្សនិកជនបើតាមការលើកឡើងរបស់ Master Han នៅក្នុងការរៀបចំហុងស៊ុយគឺសំដៅទៅលើធាតុពីរទី1គឺ yin មួយទៀតគឺ yang បើយើងនិយាយអំពី yin ហ្នឹងកញ្ញាធីរ៉ា yin ហ្នឹងគឺសំដៅទៅលើភ្នំហ្នឹងទៀតសត្វគឺសំដៅទៅលើសុខភាពហើយនឹងការរៀបចំគឺដែលតាក់ទងជាមួយនឹងគ្រួសារបើយើងនិយាយអំពី yang វិញគឺសំដៅទៅលើទឹកដែលធម្មជាតិណាទឹកហ្នឹងគឺសំដៅទៅលើការទាញយកលុយហើយនឹងទ្រព្យសម្បត្តិផ្សេងៗចូលមកកាន់កន្លែងអាជីវកម្មឬផ្ទះរបស់យើងហ្នឹងចង់ដឹងថាចានៅក្នុងភាសាចិនដែលគេនិយមហៅថា Feng Shui ចា Feng Shui តើ Feng Shui ពាក់ព័ន្ធជាមួយខ្យល់ជាមួយនឹងទឹកតើនៅក្នុងន័យហ្នឹងមានន័យថាយ៉ាងម៉េចដែរ Master Yes, actually more simple definition of Feng Shui would be yin and yang as I explained. But only yin and yang does not reflect the pure essence of Feng Shui. ទូរទស្សនិកជនបើតាមការលើកឡើងរបស់ Master Han តែប៉ុន្តែបើយើងនិយាយតាក់ទងមួយហុងស៊ុយនិយមន័យទូទៅគេសម្ដៅទៅលើផ្នែក yin ហើយនឹង yang ដែលគាត់បានលើកឡើងហើយប៉ុន្តែបើសិនជាយើងមើលនិយមន័យឲ្យជ្រៅជាងនេះបន្តិចទៀតគឺតាក់ទងជាមួយនឹងពាក្យថា Feng Shui គឺសម្ដៅទៅលើខ្យល់ហើយនឹងទឹក Yes, in Chinese Feng Shui means wind and water because the wind and the water relate to the quality of life. នៅក្នុងភាសាចិនបើតាមការលើកឡើងរបស់ Master Han Feng Shui គឺសំដៅទៅលើខ្យល់ហើយនឹងទឹកបើយើងនិយាយអំពីខ្យល់ហើយនឹងទឹកគឺសំដៅទៅលើការទ្រទ្រង់ជីវិតនិយាយអំពីការធម្មជាតិនៅក្នុងជីវិត Like wind and water
life is always moving, always flowing. And anything that is alive needs the air to breathe and the water to drink. ដោយតែទូរទស្សនិកជនដឹងហើយបើយើងនិយាយអំពីខ្យល់ហើយនឹងទឹកគឺជាធាតុមួយដែលមានចលនាទៅវិញទៅមកដូចជាមនុស្សចឹងដែរបើយើងនិយាយអំពីខ្យល់ហើយនឹងទឹកនេះវាមានសារៈសំខាន់ក្នុងការទ្រទ្រង់ជីវិតរបស់មនុស្ស អូចា ឧទាហរណ៍តកតងជាមួយនឹងខ្យល់មនុស្សរបស់យើងត្រូវការខ្យល់ដើម្បីដកដង្ហើម ចា យើងត្រូវការទឹកដើម្បីបរិភោគ ចា Yeah, so that relates to the life force, the qi, what you call the qi in Chinese, the energy, to breathe and to drink, and the quality of the energy that flow in the landscape and enter the house is related to the wind and the water. បើតាមការលើកឡើងរបស់ Master Han បើយើងនិយាយអំពីខ្យល់ហ្នឹងហើយនឹងទឹកហ្នឹងគឺសំដៅទៅលើធាតុមួយទៀតដែរធាតុមួយទៀតហ្នឹងគេហៅថាធាតុឈីធាតុឈីហ្នឹងគឺជាធាតុមួយដែលបានមកពីខ្យល់ហើយនឹងទឹកដែលជាកម្លាំងមកពីបរិយាកាសខាងក្រៅហ្នឹងដែលនាំយកធាតុឈីហ្នឹងចូលមកកាន់ទីតាំងនិងកន្លែងរបស់យើងដែលយើងរៀបចំហុងស៊ុយហ្នឹង អូចា But of course, when we talk about qi, this is something very difficult to understand, very complicated. So that's why I don't really want to explain what is qi tonight, and I prefer to stay on more simple concept. បើតាមការលើកឡើងរបស់ Master Han បើយើងនិយាយអំពីធាតុឈីហ្នឹងវាមានហាក់បីដូចជាវាស្មុគស្មាញបន្តិចដោយសារតែវាមាននិយមន័យជ្រៅអញ្ចឹងនៅក្នុងថ្ងៃនេះ Master Han គាត់អត់ចង់ផ្ដោតសំខាន់ទៅលើធាតុឈីនៅឡើយទេតែគាត់គ្រាន់តែចង់ប្រាប់ពីនិយមន័យទូទៅតែតកតងជាមួយនឹង Feng Shui. Feng Shui was born from observation. So we observe the mountain, we observe the wind, we observe the water, and we see that they all have strong influences on our living condition. តាមបើតាមការលើកឡើងរបស់ Master Han បើយើងនិយាយអំពី Feng Shui គឺវាកើតចេញអំពីការអង្កេតនៅរបស់មនុស្សណា ចា នៅក្នុងហ្នឹងតកតងជាមួយនឹងភ្នំតកតងជាមួយនឹងខ្យល់តកតងជាមួយនឹងទឹកសុទ្ធតែកើតឡើងដោយធម្មជាតិអញ្ចឹងភ្នំខ្យល់ហើយនឹងទឹកនេះសុទ្ធតែជាឥទ្ធិពលទៅដល់ការរស់នៅរបស់មនុស្សយើងដែលវាមាននៅក្នុង Feng Shui. Yeah. ចា You see, over the planet, when you have mountains, generally people have good health and good family life in the mountains. តែប៉ុន្តែបើយើងនិយាយទៅមើល Feng Shui ហ្នឹងនៅផ្នែកភ្នំដែលជាផ្នែកយីនណា ចា នៅកន្លែងណាដែលមានភ្នំហ្នឹងគឺសំដៅទៅលើកន្លែងដែលធាតុដែលផ្ដល់នៅសុខភាពល្អ សុខភាពល្អចា ហើយផ្ដល់នៅរឿងល្អៗចូលមកក្នុងគ្រួសាររបស់យើងដែរបើយើងនិយាយពីយីនដែលជាផ្នែកភ្នំ Exactly. And when you see water, like rivers, the lake, or the sea, you see that people there have a better money, more prosperity. Everywhere when you see water, you have more prosperity. មួយទៀតបើយើងនិយាយអំពីផ្នែកយ៉ាងបើតាមការលើកឡើងរបស់ Master Han ណាកញ្ញាធីរ៉ាផ្នែកយ៉ាងហ្នឹងគឺសំដៅទៅលើទឹកអញ្ចឹងកន្លែងណាដែលយើងការអង្កេតរបស់យើងកន្លែងណាដែលមានទឹកដូចជាមានទឹកបឹងទឹកទន្លេទឹកសមុទ្រជាដើមកន្លែងទាំងអស់ហ្នឹងសុទ្ធតែជាកន្លែងដែលផ្ដល់មកនៅនាំមកនៅលំហូរនៃលុយនិងភាពរីកចម្រើនទៅដល់ពួកគាត់ដែរ អូចា Yes, you see, when you look at Shanghai, Paris, New York, London, you have a lot of water, so you have a lot of money there. And we are lucky because here in Phnom Penh, we also have a lot of water. We have Tonle Sap River and Mekong River. You see, so many water, many money. ជាឧទាហរណ៍ជាក់ស្ដែងដែល Master Han គាត់បានលើកឡើងនៅទីក្រុងធំមួយចំនួននៅក្នុងពិភពលោកមានដូចជាទីក្រុងសៀងហៃទីក្រុងញូវយ៉កនៅទីក្រុងសង្ហបុរីសុទ្ធទីក្រុងទាំងអស់នោះសុទ្ធតែមានទឹកដែលធ្វើឲ្យទីក្រុងរបស់គាត់នឹងមានភាពរីកចម្រើនហើយរឿងមួយដែលសំខាន់នៅក្នុងទីក្រុងភ្នំពេញរបស់យើងក៏មានទន្លេមានទឹកដែរដែលជាផ្នែកមួយដែលសំខាន់នៅក្នុង Feng Shui គឺយើងមានទន្លេសាបនិងទន្លេមេគង្គចាដែលនេះគឺជារឿងល្អមួយសម្រាប់ទីក្រុងរបស់យើងបើតាមនឹកតកតងជាមួយនឹងការរៀបចំ Feng Shui ណាកញ្ញាធីរ៉ាវាក៏ហុចផលល្អដែរទៅដល់ទីក្រុងរបស់យើងដែលទីក្រុងរបស់យើងក៏មាន Feng Shui ដែរនេះបើតាមការលើកឡើងរបស់ Master Han អូចា Yeah, and then the best way, the best environment
is where you get the yang and the yin, where you get the water and where you get the mountain. So you have the very good balance between yin and yang. ប៉ុន្តែអ្វីមួយទៀតដែលវាកាន់តែមានសារៈសំខាន់នោះយើងត្រូវដឹងថាតើយើងអាចទាញយករៀបចំអា yin ដែលសម្រាប់ទៅលើភ្នំនឹងហើយនឹង yang ដែលសម្រាប់ទៅលើទឹកនឹងដោយរបៀបម៉េចហើយយើងត្រូវថាប្រកាសថាការរៀបចំត្រូវតែមានលក្ខណៈសមមូលវាថ្លឹងគ្នាវិញមកថាវាមានភាពបច្ចៈកលាគ្នានិងពាក់ព័ន្ធគ្នាទៅវិញទៅមកក្នុងការរៀបចំហុងស៊ុយនេះ Yes, for example, there is a very nice place in Cambodia with water and mountains. It is Sihanoukville. Because you have the sea, the water, and you have a small mountain. So between the sea and the mountains, the location is very powerful. មួយទៀតបើតាមការលើកឡើងរបស់ Master Han ទីតាំងមួយទៀតដែលជាទីតាំងនៅក្នុងប្រទេសកម្ពុជាយើងដែលមានសក្តានុពលមែនទែនក្នុងការបើយើងនិយាយអំពីហុងស៊ុយណាគឺនៅក្នុងខេត្តព្រះសីហនុនៅក្នុងខេត្តព្រះសីហនុគឺកញ្ញាធីរ៉ាដឹងហើយនៅក្នុងខេត្តព្រះសីហនុគឺជាតំបន់ទេសចរដែលមានទាំងសមុទ្រហើយមានទាំងភ្នំអញ្ចឹងបើយើងនិយាយអំពីយើងមើលទៅលើក្នុងហុងស៊ុយបើតាមការលើកឡើងរបស់ Master Han ណាបើយើងនិយាយអំពី yin ហើយនិង yang ដែលសំដៅទៅលើភ្នំហើយនិងទឹកហ្នឹងនៅក្នុងខេត្តព្រះសីហនុគឺមានទាំងពីរតែម្ដងគឺមានទាំងភ្នំហើយមានទាំងទឹកអូចឹងមានន័យថាល្អប្រសើរហ្មងចាគឺមានន័យថាគឺឆ្លើយតបទៅនឹងអ្វីដែលល្អនៅក្នុងការរៀបចំហុងស៊ុយតែម្ដងដូច្នេះហើយបានជាយើងឃើញថាការអភិវឌ្ឍនៅក្នុងខេត្តព្រះសីហនុរបស់យើងសពថ្ងៃនេះគឺមានការអភិវឌ្ឍលឿនមែនទែនចាដែលមានការវិនិយោគកិនពីបរទេសជាដើមអូចា So now because you know that Feng Shui is big, the power of big, you have to know how to use this power. If you receive something big but you don't know how to use it, you go against it, you lose. So you should know how to go with this power. This is Feng Shui. រឿងមួយទៀតទូរទស្សនិកជនទោះបីជាទីតាំងរបស់យើងមានធាតុទាំងអស់នៅក្នុងហុងស៊ុយទាំងភ្នំហើយនិងទឹកក៏ដោយតែប្រសិនបើយើងអត់ចេះទាញយកផលពីភ្នំហើយនឹងទឹកយិនហើយនឹងយ៉ាងណាវាអាចប្រែក្លាយទៅជាគ្រោះទៅជាលៀបពីលៀបទៅជាគ្រោះបានបើសិនជាយើងរៀបចំខុសអញ្ចឹងណាបើយើងរៀបចំខុសបើសិនជាយើងរៀបចំខុស Yeah, you see when you have a big mountain in front of you, you cannot go further. Okay. And when you are in the river, cannot go reverse from the flow of the rivers. You just lose everything. So the Feng Shui is this one. You understand the nature and you go with the nature. Then you be strong and you succeed. Yeah. រឿងមួយទៀតឧទាហរណ៍ងាយបើយើងឧទាហរណ៍ថាយើងនិយាយអំពីផ្នែកភ្នំមុនកញ្ញាធីរ៉ាចាបើសិនជាទីតាំងមួយឲ្យថាមានភ្នំបាំងពីមុខអញ្ចឹងបើសិនជាយើងទៅត្រង់តែម្ដងបាំងភ្នំយើងអាចទៅឆ្ងាយបានទេគឺទៅតែភ្នំហ្នឹងហ្មងអូចាហ្នឹងនិយាយពីផ្នែកភ្នំណាមួយទៀតបើយើងនិយាយពីរឿងទឹកវិញបើសិនជាយើងហែទឹកឲ្យយើងហែទឹកចាស់យើងមិនអាចហែប្រជះទឹកបានទេលំហូរទឹកមានទឹកហូរអញ្ចឹងទៅចាអញ្ចឹងយើងត្រូវតែធ្វើដំណើរតាមទឹកហូរហ្នឹងយើងមិនអាចប្រឆាំងជាមួយនឹងធម្មជាតិបានឡើយអញ្ចឹងហើយបើសិនជានិយាយអំពីការរៀបចំហុងស៊ុយគឺត្រូវតែរៀបចំឲ្យត្រូវជាមួយនឹងស្តង់ដារនិងនីតិវិធីនៅក្នុងការរៀបចំរបស់ហុងស៊ុយដែល Master Han គាត់នឹងធ្វើការរាយរាប់និងប្រាប់ទៅកាន់ទូរទស្សនិកជននៅលម្អិតតែមានភាពងាយស្រួលក្នុងការយល់ If we know how to use these powerful forces, then we can become very happy and very prosperous. Feng Shui teaches us how to use these powerful forces of nature. Feng Shui teaches us where to live, how to build our houses in order to go with the flow of nature, to receive the benefit from the powerful forces. តាពិតទៅបើយើងនិយាយអំពីការរៀបចំហុងស៊ុយបើសិនជាយើងរៀបចំត្រូវយើងទទួលបានផលចាទុយទៅវិញបើសិនជាយើងរៀបចំខុសយើងទទួលបាននៅបញ្ហាមកយើងវិញជាក់ស្ដែងតើតង់ជាមួយនឹងការរៀបចំហុងស៊ុយនេះគឺរៀបចំទៅតាមធម្មជាតិដែលមានភ្នំហើយនឹងទឹកនិងកញ្ញាធីរ៉ាចានៅពេលដែលយើងរៀបចំហុងស៊ុយគឺយើងត្រូវតែរៀបចំទៅតាមក្បួនរបស់ហុងស៊ុយដូចជានៅពេលដែលយើងសង់ផ្ទះនៅពេលដែលយើងបើកអាជីវកម្មណាមួយយើងក៏ត្រូវសិក្សាតើអាជីវកម្មរបស់យើងនេះបើយើងមើលទៅតាមក្បួនហុងស៊ុយ